ចង់ផ្សាយថាឃើញអានេះទេខ្ញុំឃើញណាគឺyou see this one okay តាញមកឃើញដាក់នេះកៀងដាក់នេះកៀងសូមនមស្ការចំពោះព្រះករណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ការនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំកណាអាត្មាថ្ងៃនេះបាននិមន្តមកគេហដ្ឋានរបស់ញោមសៅម៉ាលីនដែលធ្លាប់ចូលរួមធ្វើបាតកម្មនិងបញ្ចេញមតិតាមបណ្ដាញសង្គមច្រើនពីមុនមកហើយញោមបានចូលរួមធ្វើការពិភាក្សាច្រើនករណីហើយពីមុនមកប៉ុន្តែថ្ងៃនេះញោមមានបំណងចង់ជជែកពីប្រធានបទបណ្ដោះមនសិការជាតិនិយមដោយឃើញមករយៈចុងក្រោយនេះមានការចូលរួមច្រើនពីញាតិញោមបងប្អូនជនរួមជាតិខ្មែរយើងប៉ុន្តែចំនួននៃការចូលរួមគិតគូរពីបញ្ហាជាតិនេះមិនទាន់គ្រប់ទេប៉ុណ្ណឹងត្រូវការបណ្ដោះបន្ថែមទៀតដើម្បីឲ្យមានការចូលរួមបានច្រើនជាងមុនអញ្ចឹងសម្រាប់កម្មវិធីផ្សាយថ្ងៃនេះញោមនឹងធ្វើការបញ្ចេញមតិយោបល់ជុំវិញបញ្ហានៃការបណ្ដោះមនសិការបណ្ដោះឧត្តមគតិឬក៏ភាសាសាមញ្ញថាស្មារតីនៃការទទួលខុសត្រូវចូលរួមនឹងបញ្ហាជាតិដូច្នេះហើយខ្ញុំកណាអាត្មាមើលឃើញថាយើងត្រូវតែមានចាស់ទុំជួយដាស់សតិបញ្ញាស្មារតីយើងឃើញទូអង្គថ្មីថ្មីនេះបដិប្រគុណអិនទៅបញ្ញោងឿនផេនព្រះអង្គមានបញ្ជន់ដល់ទៅ96ព្រះវស្សាហើយព្រះអង្គបានបន្តចូលរួមធ្វើការអប់រំដល់ញាតិញោមពុទ្ធបរិស័ទពេញមួយព្រះជីវិតរបស់ព្រះអង្គហើយព្រះអង្គចំណាយពេលច្រើនគ្រប់ពេលដែលមានបរិស័ទគឺព្រះអង្គតែងតែទេសនាបណ្ដោះមនសិការជាតិរួមការទេសនារបស់ព្រះដៃប្រគុណងឹងផេនសំនេររបស់ព្រះដៃគុណងឹងផេនគឺបង្កប់ទៅដោយអត្តន័យស្មារតីការពារជាតិបើយើងប្រៀបធៀបជាមួយនឹងប្រសងដតីដ៏ច្រើនជាទូទៅប្រាប់យាយប្រាប់តាឲ្យប្រាថ្នាទៅឋានសួគ៌ទុកប្រទេសទុកទឹកដីនឹងកវិតចោលទន្លៀកភារកិច្ចជាមនុស្សនឹងកវិតចោលប៉ុន្តែដោយឡែកចំពោះលោកគ្រូអិនទៅបញ្ញោងឿនផេនព្រះអង្គមិនដែលបានពំភ្លេចកិច្ចការជាតិរបស់ព្រះអង្គទេសូម្បីតែមកដល់មុខនេះព្រះអង្គកាន់ឈើច្រត់និមន្តទៅតាមទីកន្លែងមួយណាទៅទីកន្លែងណាមួយក៏ព្រះអង្គខំប្រឹងកាន់ឈើច្រត់នឹងជាទីពឹងដើម្បីទៅពញ្ញុលញាតញោមជនរំជាតិដូច្នេះនេះជាមេរៀនមួយដែលប្រសងវីក្មេងមួយចំនួនយើងមានចំនួនប្រសងដល់ទៅ 70,000 អង្គមកដល់ម៉ោងនេះគឺនៅតែឃើញថាប្រសងទាំង 70,000 អង្គនោះមិនបានចូលរួមធ្វើកិច្ចការអីច្រើនជាមួយនឹងបញ្ហាជាតិទេហើយវាហាក់បីដូចជាបំភ្លេចជាតិកវិតចូលហើយអាត្មាចង់ទាញចំណាប់អារម្មណ៍នឹងឲ្យប្រសងដល់ទីដល់ច្រើនអង្គនឹងចូលរួមធ្វើការបណ្ដុះមនសិការរៀនមេរៀនពីលោកគ្រូងឿនផេនបានពុកហើយវិលត្រឡប់ពីការណែនាំបញ្ហានៃការបណ្ដុះមនសិការតាមយុគគ្រូងឿនផេនវិលមកជួបញោមសៅម៉ាលីនដែលនឹងធ្វើការពិភាក្សាសម្រាប់ឥឡូវនេះគឺញោមក៏មានជនវាយុគច្រើនណាស់ទៅហើយញោមដូចជា70ឆ្នាំជាង77ញោម77ឆ្នាំហើយមកដល់ឥឡូវនេះប៉ុន្តែការចូលរួមការស្រឡាញ់ទឹកដីញោមមកនៅស្រុកអាមេរិកនេះកើតជាតិអាមេរិកទៅហើយប៉ុន្តែអ្នកដែលបានប្រមូលធាតទាំង4ដីទឹកភ្លើងខ្យល់នៅទឹកដីអង្គរទោះជាបានដូរជាតិទៅជាជាតិសាសន៍ដទីក៏ដោយក៏យើងនៅតែដេកសពឃើញក្រុងអង្គរនៅឡើយទេគ្មានអ្នកណាដេកសពឃើញអាមេរិកទេជាទូទៅអ្នកនៅស្រុកអាមេរិកនេះខ្លះនៅ30ឆ្នាំអត់សូវដេកសពឃើញស្រុកអាមេរិកទេអ្នកខ្លះមិនដែលដេកសពឃើញទីក្រុងអាមេរិកផង
ទោះជាស្រុកនេះរស់ស្រួលជីវភាពរស់ល្អដែលគេអាចគាំទ្រយើងទោះជាមានបញ្ហាអ្វីក៏គេជួយទាំងប្រព័ន្ធសុខាភិបាលទាំងប្រព័ន្ធសវត្ថិភាពសង្គមអីសពបែបយ៉ាងគឺគេជួយក៏ប៉ុន្តែមូលហេតុអ្វីបានយើងមិនដែលដេកសពឃើញយើងស្រឡាញ់ទឹកដីនេះប៉ុន្តែអ្នកខ្លះមិនដែលដេកសពឃើញអាត្មាមួយអាមេរិកជាង1ឆ្នាំជាង1ឆ្នាំកន្លងមកនេះមិនដែលដេកសពឃើញទេបើថាដេកសពឃើញព្រីអារែងដេកសពឃើញព្រីឡង់ដេកសពឃើញកោះកុងស៊ីមរៀបអីហ្នឹងដូច្នេះការប្រមូលផ្ដុំធាតុទាំងមូលដីទឹកភ្លើងចលរបស់យើងនៅស្រុកយើងដូច្នេះហើយយើងនឹកឃើញតែស្រុកយើងនេះដូច្នេះហើយបានញោមសាមលីននឹងនៅតែមានបំណងចង់ធ្វើការបណ្ដុះមនសិការទៅដល់ញាតិញោមជនរួមជាតិណានេះជាការចាប់ផ្ដើមដំបូងហើយទី2សូមអញ្ជើញញាតិញោមជនរួមជាតិនៅក្នុងទីក្រុងនូជេស៊ីនៅក្នុងទីក្រុងខេមដិនរដ្ឋនូជេស៊ីនៅក្នុងទីក្រុងហ្វីឡាខាងជើងហ្វីឡាខាងត្បូងលង់ខេស្ទើអីជុំវិញតំបន់នេះសូមអញ្ជើញមកចូលរួមកម្មវិធីវេទិកាស្វាគមន៍លោកគ្រូរងឈុនដែលជាប្រធានសហជីពនៅក្នុងព្រះរាជាណាចក្រកម្ពុជាផងជាអតីតប្រធានសមាគមគ្រូបណ្ឌិតអេក្រាជាអតីតសមាជិកគណៈកម្មការជាតិរៀបចំការបោះឆ្នោតឥឡូវនេះលោកគ្រូរងឈុនបានអញ្ជើញមកដល់សហរដ្ឋអាមេរិកហើយហើយសូមអរញាតិញោមអញ្ជើញទៅចូលរួមវេទិកាជាមួយនឹងលោកគ្រូរងឈុនពីព្រោះលោកគ្រូរងឈុនគឺជាមនុស្សគំរូម្នាក់នៅក្នុងសង្គមខ្មែរដែលបានចូលរួមគម្រើកិច្ចការសង្គមធ្វើកិច្ចការនយោបាយដល់ថ្នាក់កំពូលក៏កើតមិនដែលបានបោះបង់ឧត្តមគតិរបស់កើតទេហើយការធ្វើការនៅក្នុងស្ថាប័នរបស់រដ្ឋទោះជារដ្ឋធ្វើទរណកម្មកើតដកទូនីតិមិនអោយកើតមានឱកាសបំពេញកិច្ចការជាតិកើតយ៉ាងណាក៏ដោយក៏លោកគ្រូរងជួនមិនដែលបានបោះបង់កវិតចូលឬក៏ថាទម្លាក់ចូលនៅស្មារតីជាតិនិយមរបស់គាត់ទេនេះជាវីរភាពមួយដែលញាតិញោមជនរួមជាតិគូតែរៀនតាមលោកគ្រូដងឈុនដែរហើយការចូលរួមវេទិកាជាមួយលោកគ្រូដងឈុនគឺនឹងធ្វើនៅវត្តពុទ្ធរៀងសីនៅថ្ងៃទី17វេលាម៉ោង10ព្រឹកជួបជុំគ្នាហើយកម្មវិធីវេទិកានឹងបើកពីម៉ោង1រហូតដល់ម៉ោង3រសៀលថ្ងៃទី17ខែកុម្ភៈឆ្នាំ2019នេះញាតិញោមមានអំណងចង់ចូលរួមក៏អញ្ជើញចូលរួមហើយខ្ញុំកណាអាត្មាសូមពន្លឺសូមបញ្ចេញជាព័ត៌មានមួយដែលក្រមគណៈបកប្រជាជននៅសហរដ្ឋអាមេរិកនេះបានបន្តយាយីដល់ស្មារតីរបស់ខ្ញុំកណាអាត្មាហើយខ្ញុំកណាអាត្មាចាត់ទុកថាជាការរំខានឬក៏ជាការប៉ុនប៉ងអ្វីមួយអង់គ្លេសថា harassment ក្រមគណៈបកប្រជាជននៅទីក្រុង Philadelphia មួយចំនួនបានបន្តគម្រាមបង្ហាញរហូតដល់ថ្ងៃម្សិលមិញទី15ម៉ោង12:27នាទីគេពមានយកប៉ូលីសមកគន្រាមខ្ញុំកណាអាត្មាប៉ុន្តែខ្ញុំកណាអាត្មាមានស្មារតីនៅនឹងណូធម្មតាមិនចេញសម្លុតរបស់ពូគណៈបកប្រជាជននៅសហរដ្ឋអាមេរិកនេះទេហើយខ្ញុំកណាអាត្មាបានទទួលព័ត៌មានទាំងស្រុងទាំងលេខផ្ទះទាំងអីទាំងអស់ហើយការបានទទួលលេខផ្ទះរូបថតមនុស្សទាំងអស់នឹងមិនមែនជាការប្រឹងប្រែងប្រមូលរបស់អាត្មាទេក៏ប៉ុន្តែជាអំណាចរបស់សមាជិកគណៈបកប្រជាជនដែលគេផ្ញើមកគេប្រាប់អោយអាត្មាស្គាល់ផ្ទះស្គាល់ក្រុមគ្រួសារប្រពន្ធកូនចៅគេថាគេមានអំណាចប៉ុណ្ណាគេមិនខ្លាចទេព្រោះនេះជាទឹកដីអាមេរិកកាំងប៉ុន្តែគេពុំមានថានឹងយកប៉ូលីសមកចាប់អាត្មាអាត្មាក៏មិនខ្លាចលានពូព្រោះនៅលើទឹកដីអាមេរិកនេះសូមបីតែអំពើហិង្សាកើតឡើងដែលមិនដល់កម្រិតអក្រិតកម្មក៏អាមេរិកប៉ូលីសអាមេរិកមិនចាប់ដែរដូច្នេះចំពោះអាត្មាជាអ្នកបុះកាន់ស្បង់ជីវរគ្រងដណ្ដប់ស្បង់ជីវរហើយនិយាយភាសា
ប្រជាធិបតេយ្យហេតុអ្វីក៏អាត្មាមានកំហុសរហូតដល់ទៅហៅប៉ូលីសមកចាប់អាត្មាវាទៅមិនរួចអាត្មាអត់មានជំនឿថាប៉ូលីសស្រុកអាមេរិកនឹងធ្វើតាមសមាជិកគណៈបព្វជិជននឹងគេចង់ចាប់អាត្មាអញ្ចឹងសូមចម្រើនពរថាមានប្រធានភ្នាក់ងាររោការងារឲ្យកម្មករធ្វើដឹកអញ្ជើញកម្មករធ្វើការជាសមាជិកគណៈបព្វជិជនកម្ពុជានៅទីក្រុងហ្វីឡាគេព្រមានចាប់អាត្មាម្សិលមិញពី12:27ប៉ុន្តែអាត្មាមិនយកចិត្តទុកដាក់ហើយពេលអាត្មាមិនយកចិត្តទុកដាក់គេហាក់បីដូចជាកឃ្លឿនរហូតដល់ប្រើផ្ញើលេខផ្ទះផ្ញើលេខផ្លូវផ្ញើរូបថតប្រពន្ធកូនចៅគេមកទាំងអស់ប៉ុន្តែអាត្មាគិតថាមិនចាំបាច់សម្រាប់ការតស៊ូប្រឆាំងជាមួយនឹងកូនមនុស្សម្នាក់ពីរនាក់ទេអាត្មានៅបន្តការងាររបស់អាត្មានឹងតទៅមុខទៀតអញ្ចឹងនេះជាពើតិមានធ្វើបទបង្ហាញសង្ខេបខាងដើមមុននឹងចូលដល់ការពិភាក្សាបញ្ហាបណ្ដោះស្មារតីជាតិនិយមដោយញោមសៅម៉ាលីនអញ្ចឹងខ្ញុំគណៈអាត្មាបានធ្វើបទបង្ហាញខាងដើមបន្តិចហើយសូមអញ្ជើញញោមសៅម៉ាលីនចូលរួមធ្វើការពិភាក្សាជាមួយនឹងប្រធានបទនៃការបណ្ដោះស្មារតីជាតិនិយមប៉ុន្តែញោមបានលើកជាប្រធានបទតាមទស្សនៈរបស់គាត់ជាសំណេររបស់គាត់ក្នុងកម្មវិធីសាយមិញមិញហ្នឹងគឺថារៀងស៊ីជាព្រះអាទិត្យរះលើដែនដីខ្មែរនេះជាជំនឿរបស់គាត់គូតែកូនខ្មែរយើងទៅទទួលនឹងគូតែកូនខ្មែរយើងទៅទទួលទើបយើងនៅផ្ទះនៅដីរស់ស្រួលនៅផ្ទះនៅដីរស់ស្រួលរៀងស៊ីគោរពព្រះសង្ឃទុកដោយព្រះរៀងស៊ីជឿណាស់ព្រះពុទ្ធសាសនាគោរពសង្ឃណាចេះស្រឡាញ់ជាតិទឹកដីនឹងជាសំណេររបស់ញោមដែលគាត់ទសេជាឆន្ទៈដែលគាត់ចង់បញ្ចេញអញ្ចឹងលើសពីឆន្ទៈទស្សនៈដែលញោមបញ្ចេញថារៀងស៊ីជាព្រះអាទិត្យរះលើដែនដីខ្មែរគូតែកូនខ្មែរទៅទទួលលោកសំរៀងស៊ីពេលសំរៀងស៊ីធ្វើមាតុភូមិនិវត្តទៅកាន់ព្រះរាជាណាចក្រកម្ពុជាគូតែទៅទទួលព្រោះញោមមើលឃើញថាសំរៀងស៊ីជាមនុស្សដែលមានអរិយបទសីលធម៌ចេះគោរពព្រះសង្ឃជឿព្រះពុទ្ធសាសនាហើយស្រឡាញ់ទឹកដីរបស់ខ្លួនអញ្ចឹងគាត់អំពាវនាវឲ្យបងប្អូនខ្មែរនឹងទៅទទួលរូបសំរៀងស៊ីសូមអញ្ជើញញោមបញ្ចេញមតិយោបល់ជុំវិញការបណ្ដោះស្មារតីហើយហេតុអីបានញោមលើកករណីសំរៀងស៊ីថាជាករណីចាំបាច់ដែលត្រូវទៅធ្វើត្រូវទទួលហើយគូឲ្យមនុស្សទៅទទួលសំរៀងស៊ីក្នុងរូបភាពណាបើការគម្រាមកង្ហែងរបស់ហ៊ុនសែននឹងថាឲ្យតែមានក្រុមបកប្រឆាំងជួបជុំគ្នាតាមអាហារដ្ឋានក៏ដោយតាមទីតាំងណាក៏ដោយគឺនឹងព្យាយាមបំពេញឲ្យបានញោមអាចកណាជួបខ្ញុំជឿតើខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះប្រដេកគុណកិនផេនដែលព្រះអង្គមានពុទ្ធិកាបន្តបន្តខ្ញុំកណាត្រេកអរណាស់ហើយសូមក្រាបថ្វាយបង្គំប្រដេកគុណនៅវត្តអូស្ត្រាលីនូសនហើយនឹងព្រះអង្គនៅស្រុកបារាំងគ្រប់អង្គហើយនឹងប្រអីគុណបុត្របុនទិញជាទីគោរពនិងជាទីសក្ការៈប្រសងទាំងអស់ខ្ញុំកណាសូមក្រាបថ្វាយបង្គំហើយខ្ញុំកណាក៏សូមជម្រាបទៅបងប្អូនជនរួមជាតិទាំងអស់ដែលជាឈាមជ័រខ្មែរដែលរស់នៅក្រៅប្រទេសនិងក្នុងប្រទេសសូមជ្រាបដូចតទៅថ្ងៃនេះថ្ងៃទី16ខែ2ឆ្នាំ2019ខ្ញុំសូមផ្ដាំទៅបងប្អូនជនរួមជាតិខ្មែរទាំងអស់ថាសូមបងប្អូនដែលជាឈាមជ័រខ្មែរនៅទឹកដីខ្មែរដែលគេយកទឹក
ដីភូមិផ្ទះសំបែងដុតនឹងដីស្រែចម្ការដែលបងប្អូនត្រូវរស់ហើយគេយកនឹងសុំបងប្អូនតស៊ូកុំខ្លាចបើយើងតស៊ូវាស្លាប់ហើយមានស្លាប់មានរស់តែបងប្អូនអត់តស៊ូស្លាប់រហូតមិនស្លាប់តែខ្លួនឯងស្លាប់ដល់កូនចៅទាំងអស់ទៅទៀតនឹងថ្ងៃអនាគតទី2ចំពោះអស់លោកបលិសទាហានសូមអស់លោកកុំលើកដំបងទៅវាយបងប្អូនប្រជាពលរដ្ឋខ្មែរឯងដែលជាឈាមជ័រខ្មែរដំបងដែលបងប្អូនវាយទៅអស់លោកបលិសទាហានវាយទៅវាឈឺណាស់បើសិនជាបងប្អូនវាយទៅលើប្រជាពលរដ្ឋនឹងស្វាយកំភ្លើងតើបងប្អូនដឹងថាគេឈឺប៉ុណ្ណាទេប្រហែលជាបងប្អូនមិនគិតថាគេឈឺទេប៉ុន្តែបើសិនជាបងប្អូនត្រូវគេវាយបងប្អូននឹងដំបងនឹងគល់ឫស្សីអញ្ចឹងតើបងប្អូនឈឺទេដូច្នេះខ្ញុំសូមអង្វរចិត្តអស់លោកប៉ូលីសទាហានកុំសម្លាប់ខ្មែរគ្នាឯងទុកដីឲ្យយួននៅទុកដីអចិន្នៅទី3ខ្ញុំសូមអង្វរកដល់និស្សិតទាំងស្រីទាំងប្រុសសូមគិតគូរពីរឿងប្រទេសជាតិកុំដេកគិតតែពីរឿងសប្បាយគិតតែពីកុនអខោនគិតតែពីដើរលេងហឺហាស្រីស្រាភៀនបងប្អូនដឹងច្បាស់ហើយនិស្សិតដឹងច្បាស់ហើយថាបើយើងហើយលងលក់ទឹកដីរបស់យើងគេនឹងយកថ្ងៃអនាគតដ៏ខ្លីខាងមុខនេះហើយបងប្អូនត្រូវប្រាប់ដល់បងប្អូនកូនក្មួយតូចតូចសូមកុំឲ្យយកតម្រាប់តាមមនុស្សពាលមនុស្សអាក្រក់សូមឲ្យសាងនៅអំពើល្អហើយសូមកុំឲ្យសេពគប់គ្រឿងញៀនស្រីស្រាភៀនហើយបើជានិស្សិតស្រីវិញសូមនិស្សិតស្រីស្ដាប់បង្គាប់មាតាបិតាសូមកុំលងខ្លួននឹងប្រុសឈ្មោលវាអត់ល្អទេសម្រាប់ប្រជាពលរដ្ឋខ្មែរដែលធ្លាប់កើតចេញពីពោះម៉ែតាំងពីចដូនចតាមកគេក្រក្រំណាស់ទី4ខ្ញុំសូមគោរពចំពោះលោកគ្រូអ្នកគ្រូទាំងអស់ដែលមានលោករងឈុនជាប្រធានសមាគមតាំងពីដើមមកខ្ញុំបានតាមដានច្បាស់ណាស់ថាលោករងឈុនជាមនុស្សម្នាក់ជាគ្រូម្នាក់ដែលមានមនសិការចេះស្រឡាញ់ជាតិមាតុភូមិរបស់ខ្លួនហើយចេះអប់រំកូនចៅរបស់ខ្លួនក្នុងសមាគមឲ្យដើរនៅផ្លូវល្អអំពើល្អឲ្យចេះស្រឡាញ់ជាតិនិងស្រឡាញ់ទឹកដីខ្ញុំមិនដែលឃើញលោករងឈុនឆ្លៀកពាក់ស្អាតបាតដើរហឺហាលោឆាយទេឃើញតែលោកធ្វើការគិតគូរពីរឿងប្រទេសជាតិសូមបីតែលោកបានឡើងបុណ្យទៅដល់កន្លែងគោចបហើយគាត់ណាលឺសូថាគេផ្ដាច់ជីវិតសង្គ្រោះជាតិបកសង្គ្រោះជាតិភ្លាមលោកលាឈប់ភ្លាមលោកអត់មានស្រឡាញ់បុណ្យស័ក្តិទេលោកស្រឡាញ់ប្រទេសជាតិលោកណាស់លោកមិនធ្វើការជាមួយមនុស្សពាលជាមួយមនុស្សពុកអលួយមិនជាមួយមនុស្សលក់ជាតិទេទី5ចំពោះអ្នកលក់ដូរសូមបងប្អូនអ្នកលក់ដូរនៅក្នុងប្រទេសកម្ពុជាទាំងអស់បើបងប្អូនហើយរស់នៅលើទឹកដីកម្ពុជាបងប្អូនអត់ជួយជាថវិកាចំពោះអ្នកតស៊ូទេបងប្អូនក៏មិនអាចរស់ស្រួលដែរថ្ងៃអនាគតបងប្អូនប្រកាសជាប្រហែលជាតឹងទៅដោយប៉ុលពតទៀតគឺគុលសីស្វាយកំភ្លើង
វាយដកថ្មិញឬមួយក៏សម្រាប់បងប្អូនចោលដោយអត់មានដណ្ដៅអត់មានដឹងថាកន្លែងកូនស្លាប់នៅកន្លែងណាទេម្ដាយរកអត់ឃើញទេទី6ចំពោះអស់លោកអង្ញាសូមអស់លោកអង្ញាជ្រាបដូចតទៅកាលពីដើមឡើយដែលប្រជាពលរដ្ឋចូលស្រុកខ្មែរវិញពីរបបប៉ុលពតមិនក៏មិនឃើញលោកអង្ញាទៅដល់ភ្លាមលោកអង្ញាមិនដឹងនៅស្រុកណាមិនដឹងនៅប្រទេសណាទេដល់តែប្រជាពលរដ្ឋកាន់កាប់ដាំស្រូវដុះដាំដំណាំដុះបានផលផ្លែផ្កាអស់លោកអង្ញាទៅសម្លាប់ប្រជាពលរដ្ឋខ្មែរដែលជាឈានជ័រខ្មែរយកទឹកយកដីយកព្រៃប្រឹក្សាដឹកលក់ដឹកអញ្ជូនអស់លោកអង្ញានោះបងប្អូនជ្រាបហើយថាមិនមែនសញ្ជាតិខ្មែរទេគឺមានសញ្ជាតិចិននិងយួនភាគច្រើនខ្មែរតិចណាស់ព្រោះអ្នកអននេះហើយវាមិនចេះស្រឡាញ់ជាតិយើងទេអុកញ៉ាទាំងអស់នោះជាអុកញ៉ាពីលអុកញ៉ាសម្លាប់ខ្មែរអុកញ៉ាកាត់កខ្មែរដូច្នេះខ្ញុំសូមផ្ដាំទៅអុកញ៉ាទាំងអស់នោះឲ្យដកថយវិញកុំយកដីប្រជាពលរដ្ឋខ្មែរកុំយកត្រាក់ទៅឈូសផ្ទះប្រជាពលរដ្ឋខ្មែរឬដុតផ្ទះប្រជាពលរដ្ឋខ្មែរបើសិនជាខ្មែរទាំងអស់នេះងើបដុតផ្ទះលោកវិញតើលោកចុកចាប់ប៉ុណ្ណាបើសិនជាប្រជាពលរដ្ឋទាំងអស់នេះងើបឡើងវាយក្បាលលោកតើលោកឈឺចាប់ប៉ុណ្ណាប្រពន្ធកូនលោកឈឺចាប់ប៉ុណ្ណាទី7ចំពោះព្រះសង្ឃព្រះសង្ឃមានដល់ទៅ70,000អង្គក្រោមការដឹកនាំរបស់សម្ដេចសង្ឃទេពវង្សនិងប៊ូគ្រីខ្ញុំសូមផ្ដាំទៅសម្ដេចសង្ឃទាំងពីរព្រះអង្គសូមអង្វរកព្រះអង្គព្រះអង្គចាស់ណាស់ហើយព្រះអង្គគូគិតប្រទេសជាតិដែលព្រះអង្គធ្លាប់កើតចេញពីផ្ទៃមេដាពីឪពុកដែលលោកធ្លាប់ស្រឡាញ់សូមឲ្យព្រះអង្គទាំងពីរអង្គនេះគិតគូដកខ្លួនថយចាស់ហើយគិតគូពីរឿងប្រទេសជាតិទៅកុំនៅសំងំគ្រប់ត្រលោកហ៊ុនសែននិងយួនកុម្មុយនីសតទៀតឥឡូវនេះមិនចូលទៅយួនកុម្មុយនីសចូលអចិន្ត្រៃយ៍កុម្មុយនីសទៀតសូមបងប្អូនទាំងអស់កុំគ្រប់ត្រប្រសងប្រសងណាដែលមិនគិតគូប្រទេសជាតិប្រសងណាដែលក្បត់នឹងប្រទេសជាតិប្រសងណាដែលសម្លាប់ប្រទេសជាតិសូមកុំគាំទ្រកុំប្រកេនចង្ហាន់ទី7ចាប់ហើយខ្ញុំសូមអំពាវនាវចំពោះតុលាការនៅប្រទេសខ្មែរសូមឲ្យតុលាការនៅប្រទេសខ្មែរមានភ្នែកមានច្មុះមានមាត់ដឹងខុសដឹងត្រូវចេះគិតគូរថាទង្វើណាដែលប្រជាពលរដ្ឋខ្មែរធ្វើត្រូវកាត់ឲ្យត្រូវទៅហើយប្រជាពលរដ្ឋណាដែលធ្វើខុសយើងកាត់តាមខុសទៅហើយអុកញ៉ាណាដែលក្បត់ជាតិយកទឹកដីខ្មែរទៅលក់បន្តបន្តទៅឲ្យយួនទៅឲ្យចិនសូមតុលាការកាត់ឲ្យបានត្រឹមត្រូវកុំខ្វាក់ភ្នែកដោយលោកហ៊ុនសែនសូមតុលាការកុំក្បត់ជាតិខ្មែរបើសិនតុលាការក្បត់ជាតិខ្មែរថ្ងៃអនាគតខាងមុខប្រជាពលរដ្ឋខ្មែរតស៊ូឈ្នះប្រជាពលរដ្ឋខ្មែរក៏កាត់ទោសលោកវិញដែរបើលោកក្បត់ជាតិតែបើលោកអត់ក្បត់ជាតិ
ប្រជាពលរដ្ឋខ្មែរគាំទ្រលោកលើកតម្កើងលោកជាអង្គការជានិមឺនជាមន្ត្រីដែលល្អដែលជាអ្នកស្រឡាញ់ជាតិអចំបំផុតខ្ញុំសូមជំរាបនិងជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសអាមេរិកសូមអស់លោកលោកស្រីនាងអ្នកទាំងអស់សូមចេះស្រឡាញ់និងគាំទ្រព្រះសង្ឃណាដែលចេះស្រឡាញ់ជាតិតស៊ូជាតិដែលគ្មានទីកន្លែងជ្រកសូមឲ្យអស់លោកលោកស្រីទាំងអស់អាណិតមេត្តាជួយព្រះសង្ឃអង្គនោះឲ្យបានទិញដីធ្វើកុដិសម្រាប់ជ្រកហើយនឹងតស៊ូធ្វើការបម្រើប្រទេសជាតិតទៅសូមអស់លោកជួយសូមអ្នកស្រីអ្នកនាងកញ្ញាជួយខ្ញុំនិយាយនេះមិនមែនលោកប្រកបឲ្យខ្ញុំនិយាយទេគឺខ្ញុំមានមនសិការជាតិចេះស្រឡាញ់ជាតិចេះអាណិតជាតិថាលោកនិងព្រះអង្គទាំងអស់នោះប្រកាសជាស្រឡាញ់ជាតិប្រកាសជាអាណិតលោកដែលចេះស្រឡាញ់ជាតិដូចខ្ញុំដែរសូមលោកជួយជាថវិកាបន្តិចបន្តួចតាមក្រុមឧបមាថាយើងមាន10នាក់ឬ20នាក់លោកចូលគ្នាតែម្នាក់តែ5ដុល្លារក៏បានដែរស្រាច់សទ្ធា1ដុល្លារក៏បានដែរលោកផ្ញើទៅកន្លែងប្រធានសង្គ្រោះជាតិកន្លែងរត់មួយមួយទៅឲ្យលោកនងចាត់ចែងផ្ញើទៅប្រគេនដឹកគុណដែលមានពនាមដូចតនទៅនេះដូចជាព្រះអង្គងិនផេនព្រះអង្គរស់បន្ថនព្រះអង្គសុធីព្រះអង្គជាវុធីព្រះអង្គនូសូនដែលព្រះអង្គរួមរួមគ្នាទាំងប្រមាណព្រះអង្គនឹងគិតគូថានឹងសាងសង់វត្តតាមពុទ្ធដីការបស់ប្តីគុណងិនផេនដែលលោកមានពុទ្ធការថាឲ្យសាងសង់ទៅឲ្យធ្វើទៅវាមិនខុសទេបើយើងអត់មានទីកន្លែងជ្រកតែយើងបានអីតស៊ូបម្រើជាតិនេះខ្ញុំជឿតាមពុទ្ធដីការបស់លោកតាងិនផេនប្រកាសណាស់ព្រោះតាំងពីនៅស្រុកខ្មែរខ្ញុំបានតាមដានលោកឃើញលោកស្រឡាញ់ប្រទេសជាតិពិតប្រាកដលោកមានពុទ្ធដីការកាលនៅខេត្តសៀមរាបខ្ញុំច្បាស់ខ្ញុំដឹងខ្ញុំឮនឹងតិចថាលោកមានប្រសង់ដីការនឹងគឺប្រកាសជាលោកស្រឡាញ់ជាតិដូចជាខ្ញុំដែរសូមបងប្អូនទាំងអស់ជួយលោកឲ្យបានកន្លែងរស់ជ្រកដើម្បីធ្វើជាវត្តលទ្ធិប្រជាធិបតេយ្យនិងសេរីភាពហើយនឹងប្រមូលប្រសង់ទាំងអស់ដែលស្រឡាញ់ជាតិឲ្យមកគង់នៅកន្លែងនឹងដើម្បីធ្វើការបម្រើជាតិពួកកន្លែងនឹងវិចិត្រអង្គការសហជាតិជាតិហើយបងប្អូនមកពីគ្រប់រដ្ឋក៏វិចិត្រដែរខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់នឹងចេះស្រឡាញ់ជាតិរបស់ខ្លួនមិនបោះបង់ចោលជាតិខ្លួនទោះបីខ្លួនមករស់នៅលើប្រទេសដែលមានសេរីភាពគឺប្រទេសអាមេរិកប្រទេសអាមេរិករស់នៅមានសេរីភាពរស់នៅបបោហូបចុករស់នៅតិចក្នុងចិត្តគ្មានខ្វល់ពីចោលលួចចោលប្លន់វាមានដែរមានតិចតួចអ្នកដែលពៀលដែលគេខាត់ខាំងឲ្យរស់ស្រួលឲ្យចេះធ្វើការខ្លួននឹងចង់តែដើរហើចង់តែសុបាយហួហេតចង់តែផឹកហួហេតហ្នឹងអាហ្នឹងវាទៅជាអញ្ចឹងហើយចង់បំផុតនេះ
ខ្ញុំសូមជម្រាបដល់ជនរួមជាតិរួមឈាមទាំងអស់ដែលនៅក្នុងប្រទេសកម្ពុជាថ្ងៃដែលលោកសំរាំងស៊ីដាក់ថាលោកនឹងមាតុភូមិនិវត្តន៍ទៅប្រទេសខ្មែរវិញនេះសូមបងប្អូនជនរួមឈាមទាំងអស់ដែលជាឈាមខ្មែរមានប៉ូលីសមានទាហានមានប្រជាពលរដ្ឋមានអ្នកអុកញ៉ាលោកអុកញ៉ាណមើលសពមុខមន្ត្រីដែលស្រឡាញ់ប្រទេសជាតិខ្មែរដែលចង់រស់នៅក្នុងប្រទេសជាតិខ្មែរឲ្យចេញទៅទទួលលោកសំរាំងស៊ីកុំខ្លាចស្លាប់អង្គការសហជាតិគេមិនឲ្យលោកហ៊ុនសែនធ្វើអីស្រេចចិត្តលោកទេលោកកុំជឿហ៊ុនសែនពមៀនថាសម្លាប់លោកសំរាំងស៊ីនិងប្រជាពលរដ្ឋទូទៅនោះលោកធ្វើមិនកើតទេប្រជាពលរដ្ឋបះបោច្រើនទៅនឹងគ្មានធ្វើអីកើតទេហ៊ុនសែនរត់ពួនខ្លួនឯងដោយសដាមហ៊ូសេនអញ្ចឹងដូចជាកាដាហ្វីអញ្ចឹងសូមបងប្អូនអញ្ជើញកំខានសូមបងប្អូនជឿជាក់លើលោកសំរាំងស៊ីលោកសំរាំងស៊ីនិងលោកកឹមសុខាលោកអត់ក្បត់ជាតិខ្មែរទេបើលោកណាមួយក្បត់ជាតិខ្មែរទាំងពីរហ្នឹងខ្ញុំសូមឲ្យវត្ថុស័ក្តិសិទ្ធិក្នុងលោកដាក់ទណ្ឌកម្មឲ្យលោកទាំងពីរហ្នឹងស្លាប់ដោយទណ្ឌហាន់តែបើសិនលោកទាំងពីរស្រឡាញ់ជាតិនិងស្រឡាញ់ប្រទេសខ្មែរមែនសូមឲ្យលោករួចចាក់ផុតពីទុកទោសដូចជាលោកសំរាំងស៊ីពេលឯគេបោកគ្រាប់បែកសម្លាប់លោកគេស្មានតែលោកស្លាប់ហើយអង្គរៈងើបស្ទុះឡើងទៅស្ទួយលោកគ្រាលោកនៅក្នុងដៃហូរឈាមខ្លួនឯងប្រឡាក់ពេញមុខអត់គិតទេគិតពីជីវិតលោកសំរាំងស៊ីវិញដូច្នេះលោកសំរាំងស៊ីក៏អត់ភ្លេចគុណលោកដែលលោកជួយសង្គ្រោះលើកឡើងពីថ្លុកឈាមហើយប្រជាពលរដ្ឋខ្មែរទាំងអស់ដែលរស់ក្នុងថ្លុកឈាមពេលដែលគេបោកគ្រាប់បែកហ្នឹងគឺមានការឈឺចាប់នៅឡើយអត់ភ្លេចទេកូនស្លាប់ឪពុកស្លាប់ម្ដាយស្លាប់ប្រពន្ធស្លាប់ប្តីស្លាប់លោកសំរាំងស៊ីនឹងរយុត្តិធម៌នៅថ្ងៃអនាគតពេលដែលលោកបានកាន់អំណាចគឺលោកត្រូវរយុត្តិធម៌ហើយខ្ញុំនិយាយឲ្យខ្លីទៅបើសិនជាអ្នកដែលសម្លាប់ទាំងអស់នៅក្នុងប្រទេសខ្មែរហ្នឹងរោមុខរោឈ្មោះរោរូបរាងមិនឃើញទេខ្ញុំជឿថារដ្ឋាភិបាលនេះជារដ្ឋាភិបាលអន់បំផុតខ្សោយបំផុតបានតែទ្រឹស្ដីកុម្មុយនីសល្អណាស់បីប្រទេសមួយផ្លែកចងលុយនៅនឹងដើមប្រទេសដូច្នេះបងប្អូនឈប់ជឿពួកកុម្មុយនីសទៅហើយលោកដឹងហើយថាកុម្មុយនីសនេះវារស់អត់សុខអត់ស្រួលទេយើងដឹងហើយពេលដែលយើងចូលទៅនៅជាមួយពួកកុម្មុយនីសនៅទឹកដីដែលគេយកយើងទៅបោះបង់ចោលរស់ដោយលំបាកវេទនានោះហើយអង្គការសហជាតិគេនឹងទាមទារថានឹងជួយយើងប៉ុន្តែយួនដឹងថាគេជួយយើងយួនធ្វើល្បិចមកជួយខ្មែរមុនដោះខ្មែរមុនប៉ុន្តែដោះនេះដោះយកទឹកដីខ្មែរទេយួននេះជាមនុស្សខូចបំផុតនៅលើពិភពលោកលោកត្រាំលោកល្អណាស់លោកគិតគូរពីរឿងទឹកដីលោកឥឡូវលោកឲ្យយួនមាតុភូមិនិវត្តន៍ជន់ណាដែលខូចមកលើទឹកដីដោយអត់កដាស់ស្នាមឲ្យត្រឡប់ទៅស្រុកវិញហើយដូច្នេះខ្ញុំសូមអង្វរកបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលនៅសហរដ្ឋអាមេរិកនេះសូមលោកចេះគ្រប់គ្រងលោកដែលចេះស្រឡាញ់ជាតិស្រឡាញ់ទឹកដីដែលថានឹង
ធ្វើវត្តសាងសង់វត្តឲ្យបានដើម្បីជ្រកកោនហើយនឹងដាក់ទីកន្លែងដើម្បីអប់រំព្រះសង្ឃឬកូនចៅរបស់ប្រជាពលរដ្ឋនៅក្នុងសហរដ្ឋអាមេរិកនេះមិនថាអ្នកធំអ្នកតូចអ្នកចេះអ្នកដឹងទេលោកនឹងយកទៅអប់រំព្រោះលោកក៏មានចំណេះចេះដឹងខ្ពង់ខ្ពស់ដែរលោកបានធ្លាប់ទៅរៀននៅប្រទេសថៃដោយលោកតាងិនផេនធ្លាប់រៀននៅប្រទេសថៃលោកជាវុធីជាវុធីក៏លោកធ្លាប់រៀននៅប្រទេសថៃហើយលោកសុធីនេះលោកមានសង្ឃដីកាក្បោះក្បាយល្អណាស់សិតតែលោកអ្នកដឹងរឿងដឹងរ៉ាវទាំងអស់ហើយលោកតាងិនផេនដោយដឹកគុណគេទៅស្រាប់ហើយថាលោកតាងិនផេនលោកមានពុទ្ធដីកាពីរឿងដែលពីដើមដែលយួនធ្វើបាបខ្មែររបៀបវាមកខ្ញុំកណាអត់ដឹងទឹកមិនភ្ញាក់ដែលលោកមានពុទ្ធដីកាទៅខ្ញុំកណាភ្ញាក់អូរឿងនឹងអញ្ចឹងខ្ញុំកណាអត់ដឹងអាយុ77ឆ្នាំឯនៅភ្លឺអត់ដឹងអីខ្ញុំកណាអត់បានតាមដានដឹងរឿងនឹងទឹកដឹងនឹងសូមអ្នកបងប្អូនប្រជាពលរដ្ឋតាមដានប្រសង់ល្អល្អដែលលោកមានសង្ឃដីកាប្រាប់បងប្អូនសូមបងប្អូនអាមេរិកនឹងទាំងអស់ភ្ញាក់ខ្លួនឡើងចេះទឹកចេះស្រឡាញ់ទឹកស្រឡាញ់ដីស្រឡាញ់ប្រទេសជាតិខ្មែរដែលខ្លួនធ្លាប់រស់នៅដែលខ្លួនធ្លាប់កើតពីពោះម៉ែពីស្រុកទេសដែលខ្លួនធ្លាប់ជ្រកមានសេរីភាពពីដើមមកឥឡូវនេះយើងអត់សេរីភាពទេត្រូវគេវាយដំត្រំធាក់សូមបងប្អូនឈប់គាំទ្រលោកសំអស់លោកហ៊ុនសែនទៅបើបងប្អូនទាំងអស់ក្រោកទាំងអស់មកប្រទេសកម្ពុជាហ៊ុនសែនមិនដឹងធ្វើអីកើតទេហ៊ុនសែននឹងលាយបាត់រូបហើយហើយខ្ញុំក៏ជម្រាបទៅលោកហ៊ុនសែននិងប៊ុនរ៉ានីដែរថាកុំសម្លាប់ប្រជាពលរដ្ឋខ្មែរតទៅទៀតមិនមែនអាមេរិកមិនដឹងទេអាមេរិកដឹងតែទាំងអស់ហ្នឹងរូបថតមានទាំងអស់លោកស្រីប៊ុនរ៉ានីក៏ដោយលោកហ៊ុនសែនក៏ដោយគ្រួសារលោកក៏ដោយសត្វតាជាឃាតករសម្លាប់ប្រជាពលរដ្ឋខ្មែរទាំងអស់ហ្នឹងមិនមែនអាមេរិកអត់ដឹងទេដឹងហើយបើសិនណាលោករមិនឃើញទេមានអ្នកណាសម្លាប់មាននៅលោកនឹងប្រពន្ធលោកឯងជាអ្នកសម្លាប់ប្រជាពលរដ្ឋខ្មែរដោយពិសិដ្ឋពីលិកាអ្នកណាសម្លាប់ប៊ុនរ៉ានីនឹងឯងជាអ្នកបញ្ជាឲ្យគេទៅសម្លាប់ពិសិដ្ឋពីលិកាពិសិដ្ឋពីលិកាប្រាប់ខ្ញុំមុននឹងស្លាប់ព្រោះពិសិដ្ឋពីលិកាជាប្អូនចដូនមួយជាមួយម្ដាយមីងថ្លៃខ្ញុំនាងបានប្រាប់ច្បាស់ណាស់ពេលដែលនាងស្លាប់ទៅបាត់អញ្ចឹងមុននឹងស្លាប់ហ្នឹងក៏នាងមកប្រាប់មកបញ្យោសពខ្ញុំណាថាឲ្យខ្ញុំទៅបន់នាងផងយកជើងពៀន2មួយដាក់លុយមួយដាក់ខោអាវឲ្យខ្ញុំដូច្នេះខ្ញុំសូមជម្រាបបងប្អូនថាខ្ញុំសូមជម្រាបលាមានព្រះអង្គបុត្របុណ្យទិញដែលព្រះអង្គបាននិមន្តមកផ្ទះខ្ញុំពួកខ្ញុំចាស់ហើយខ្ញុំវែងវាន់និយាយពីមុខទៅក្រោយពីក្រោយទៅមុខសូមបងប្អូនទាំងអស់នៅក្នុងប្រទេសខ្មែរនិងនៅគ្រប់ប្រទេសនៅប្រទេសដទៃដែលក្រៅពីប្រទេសខ្មែរសូមកាន់ខន្តីអភ័យទោសចំពោះខ្ញុំផងខ្ញុំមិនសូវជាអ្នកចេះដឹងប៉ុន្មានទេប៉ុន្តែខ្ញុំនិយាយនេះក្នុងការឈឺចាប់ដែលហ៊ុនសែនធ្វើបាបប្រជាពលរដ្ឋខ្មែរដែលអុកញ៉ាធ្វើបាបជាពលរដ្ឋខ្មែរដុតផ្ទះយកដីតើបងប្អូនទៅរស់ដីរស់នៅលើទឹកដីណាបើប្រទេសយើងលាយហើយចាមគេមករស់នៅលើទឹកដីខ្មែរសុំខ្មែរជ្រកឯខ្មែរដឹងទៅរស់នៅលើទឹកដីណាទេដូច្នេះសូមបងប្អូនទាំងអស់ភ្ញាក់លើកឡើង
ហើយពលករគ្រប់ប្រទេសគេថានឹងគាំទ្រលោកសំរាំងស៊ីលោកចូលស្រុកវិញដូចជានៅប្រទេសថៃជាដើមអ្នកទាំងអស់នោះគឺដាច់ខាតនៅក្នុងប្រទេសដល់ដាច់ខាតហ៊ានបូជាជីវិតគ្រប់គ្នាដើម្បីគាំទ្រឲ្យលោកសំរាំងស៊ីទៅបម្រើប្រទេសជាតិចុងបំផុតនេះខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់ទាំងនៅអាមេរិកទាំងប្រទេសខ្មែរទាំងនៅប្រទេសក្រៅក្រៅដែលនៅក្នុងពិភពលោកសូមជម្រាបលាខ្ញុំសូមក្រាបថ្វាយបង្គំព្រះអង្គបុណ្យពេញលាសូមអរគុណចំពោះការបញ្ចេញមតិយោបល់របស់ញោមដែលមានខ្លឹមសារបណ្ដុះមនសិការហើយមើលទៅក្តោបសេចក្តីទាំង3រឿងរឿងទី1គឺលោកធានសំរងស៊ីវិលទៅស្រុករឿងទី2គឺរឿងទី3គឺធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខ្មែរនឹងចេះចូលរួមទាំងកិច្ចការនយោបាយទាំងកិច្ចការសង្គមនឹងឲ្យបានចូលរួមច្រើនទូលំទូលាយហើយខ្ញុំកណាអាត្មាចាប់អារម្មណ៍នឹងមតិរបស់ញោមសាវម៉ាលីនអំពីការបញ្ជាក់ថាបើយើងងើបតស៊ូវាអាចស្លាប់វាអាចជោគជ័យប៉ុន្តែបើយើងមិនតស៊ូសោះយើងមិនចូលរួមសោះវាអាចស្លាប់ទាំងស្រុងយកឧទាហរណ៍ក្នុងឆ្នាំ1979ខ្មែរពីចាប់កើតសង្គ្រាមរបបប្រល័យពូជសាសន៍មកមានតែយុវជនម្នាក់ឬក៏កម្មាភិបាលម្នាក់កាន់ធាងធ្នោតហើយយើងចូលរងជួគ្នាឲ្យគេអាកកក100នាក់ដាក់អន្លង់ចូលហើយប៉ុន្តែបើសិនជាតំបន់ណាមួយដូចជាស្រុកកើសកឡខេត្តបាត់ដំបងស្រុកកើសកឡខេត្តបាត់ដំបងមានមនុស្សគេដឹកមកឡានយកទៅសម្លាប់ចូលស្រាប់តែមានមនុស្ស99នាក់ឈររងជួឲ្យកម្មាភិបាលអាកកនិងកំភ្លើងម្ដើមបាញ់ម្ដងមួយម្ដងមួយខ្លះងើបខ្លះមិនងើបប៉ុនរុញចូលលុងតែម្ដងប៉ុន្តែមានមនុស្សម្នាក់ឬចាញ់ពីនោះពេលដែលគេចាប់ផ្ដើមបាញ់ឬបានដាច់ចំណងហើយរត់កំភ្លើងម្ដើមមនុស្ស100នាក់បាញ់មិនបានអស់បើសិនជាខ្មែរមានស្មារតី100នាក់នឹងទៅក្របួចកកម្មវិបាលយើងរស់ទាំង100នាក់បើថាវាពិបាកងើបបើថាវាបាញ់បានត្រូវយើងច្រើនងើប5នាក់យើងរស់ដល់ទៅ95នាក់ប៉ុន្តែដោយសារបងប្អូនអត់មានស្មារតីឈោតរងជួឲ្យកម្មវិបាលអាកកនទាំងធ្នោតអាទាំងអស់ហ្នឹងហើយដែលជារឿងខុសឆ្គងអញ្ចឹងអ្វីដែលអាត្មាសរុបសេចក្តីសង្ខេបខ្លឹមសារដែលញោមបានលើកឡើងគឺបើយើងតស៊ូវាអាចមានងើបវាអាចមានរស់ប៉ុន្តែបើមិនតស៊ូសោះងើបទាំងស្រុងអញ្ចឹងជ្រើសយកមួយណាតើជ្រើសយកការតស៊ូងើបខ្លះរស់ខ្លះឬក៏មិនតស៊ូឲ្យងើបទាំងស្រុងអានឹងរឿងមួយដែលត្រូវយកទៅត្រិះរិះពិចារណារឿងទី2បើសិនជាយើងមើលមិនឃើញថាអុញ្ញានៅក្នុងស្រុកខ្មែរជាអុញ្ញាជាអុញ្ញាយូនហើយយើងនៅបន្តគំទ្រអុញ្ញាទាំងអស់នោះហាក់បីដូចជាយើងគំទ្រយូនរឿងទី3យើងមើលឃើញត្រកូលហ៊ុននិងបពូហ៊ុនដូចខ្ញុំបានជម្រាបហើយគឺជាពូបាត់ដៃប្រឡាក់ជាហៀមគេឃាតករច្បាស់លឿនហើយករណីញោមបានលើកពីករណីពិសិដ្ឋពីលកាដែលជាបងប្អូនជីដូនរបស់ញោមគឺវាជាការពិតហើយឧទាហរណ៍រឿងករណីសម្លាប់លោកគ្រូសំមុនធឿនកែមលៃឈុតវិធីជាវិជាបើសិនជាពួកអស់នេះមិនរកឲ្យឃើញអ្នកណាសម្លាប់ទេមាននេះថាតកូលហ៊ុនអ្នកសម្លាប់ដដែលណាមានណាអ្នកសម្លាប់បើសិនតែចង់គុំអុយគេចោទថាតកូលហ៊ុនអ្នកសម្លាប់បង្ហាញគេមកអ្នកណាសម្លាប់រកទៅរកឲ្យឃើញមកអ្នកណាអ្នកសម្លាប់ប្រកបជាអញ្ចឹងអ្វីដែលញោមលើកថ្ងៃនេះគឺក្តោបសេចក្តីបញ្ហាសង្គមបញ្ហានយោបាយក្តោបសេចក្តីបានអស់ហើយសង្គមថាញាតញោមអ្នកតាមដានការស្ដាប់ថ្ងៃនេះច្រើនហើយខ្ញុំកណាសូមអធិស្ឋានចំពោះអ្នកខលរំខានក្នុងមុំផ្សាយគូតាមើលសិនទេគ្នាកំពុងធ្វើការឲ្យខលត្រឡប់មកនឹងបញ្ហានៃការជជែកគ្នានេះវិញគឺ
ខ្ញុំកណាមានការសប្បាយចិត្តចំពោះការជំរុញចុងក្រោយគឺជំរុញឲ្យមានការចូលរួមកសាងវត្តដើម្បីធ្វើអធិការដ្ឋានបានបន្តគូលការខ្លឹមសារដែលយើងបានលើកឡើងគឺអំពីបាវចនានៃវត្តអារាមមួយដែលយើងនឹងបង្កើតគឺកសាងវត្តការពីជាតិនិងជាស្រីបុណ្យយើងមកដល់ម៉ោងនេះឆ្នាំ2019នេះនៅសហរដ្ឋអាមេរិកវត្តរីចម្រើនរហូតដល់ទៅ135វត្តហើយមកដល់ម៉ោងនេះប៉ុន្តែវាអត់ទាន់មានវត្តណាមួយបើចំហហ៊ាននិយាយបញ្ហាជាតិដោយចំហហើយបើតាមការសិក្សាក្នុងវត្តនីមួយនីមួយជាមធ្យមពីមុនក្នុងទសវត្ស80និង90មួយឆ្នាំមានចំនួនយ៉ាងតិច300,000ដុល្លារពីមុនហើយបើយើងយកចំនួនថវិកា300,000ដុល្លារមកគុណនឹង35ឆ្នាំយ៉ាងតិចក៏3លានកណ្ដាស់ដែរក្នុងវត្តមួយដែលយើងបានចាយប៉ុនយើងសួររោផលមានប្រសងប្រមាណអង្គក្នុងវត្តមាន1ឬ2មួយឬពីរសឹកទៅវិញអត់ដែរចូលវត្តទៀតទេអញ្ចឹងយើងបានអីមកវិញយើងបានផលអីមកវិញនៃការធ្វើវត្តមួយអស់ពី3លានដុល្លារយើងបានផលអីមកវិញមកយើងមិនស៊ូផងរឿងទី1រឿងទី2ក្នុងពេលដែលលោកសង្ឃទាំងអស់អង្គនឹងមិនទាន់សឹកតើលោកសង្ឃទាំងអស់អង្គនឹងហ៊ានហាមឺតនិយាយពីបញ្ហាជាតិខ្លះទេបើមិនតង់ហ៊ាននិយាយពីបញ្ហាជាតិផងនិយាយតែបញ្ហាទៅឋានស៊ូស៊ូលោកនឹងតើទីលោកធ្លាប់ឃើញឋានស៊ូទេលោកធ្លាប់ធ្វើបានទេណាពីខ្លះវាជារឿងមួយសម័យសម័យដែរដែលយើងត្រូវចេះស៊ូចេះដេញដោលពីផលដែលយើងចំណាយដល់ធំបើសិនជាចំណាយរបស់យើងធំប៉ុណ្ណឹងហើយរោគផលមិនឃើញយើងចំណាយធ្វើអីយើងចំណាយដោយរោគផលមិនឃើញផងយើងខំប្រឹងចាយដូចវាអត់មានន័យទេចំណិនពូអញ្ចឹងខ្ញុំកណាអាត្មាចង់ចំណិនពូប្រាប់ញាតិញោមថាសូមបីតេញោមសៅម៉ាលីនគាត់ដើរកាន់ជ្រើច្រត់ភ្លេចមុខភ្លេចក្រោយអរសូមអធិស្ឋានញោមថ្មមិនអាចពញ្ញុលបានក្បោះក្បាយដោយសារមិញនេះពីរដងអ្នករំខានមកពីគ្រប់ទីកន្លែងដូច្នេះហើយថ្មមិនបានធ្វើអធិប្បាយចប់ទាំងស្រុងទេក៏សូមថ្លែងអំណរអរគុណចំពោះអ្នកចូលរួមតាមដានស្ដាប់ការផ្សាយរបស់ខ្ញុំកណាថ្មភាពសម្រាប់ពេលនេះហើយសូមថ្លែងអំណរគុណដល់ញោមសាវម៉ាលីនដែលមានទឹកចិត្តមានសទ្ធាចូលរួមក្នុងការបញ្ចេញមតិផងចូលរួមជាថវិកាក្នុងការកសាងវត្តផងញោមនឹងចូល500ដុល្លារនៅពេលដែលដំណើរការចាប់ផ្ដើមហើយមួយលើក៏សូមអរគុណដល់ញោមមួយឈីវដែរដែលជួយដល់កម្មវិធីផ្សាយ2000ដុល្លារសម្រាប់ទិញសម្ភារៈធ្វើកិច្ចការផ្សព្វផ្សាយនៅក្នុងវត្តកាមេរ៉ារៀងស្អីនៅក្នុងកម្មវិធីធ្វើវត្តកាមេរ៉ាសេរីនេះជាបំណងដែលដាក់ឈ្មោះវត្តគឺវត្តកាមេរ៉ាសេរីវត្តដែលមានសេរីសុស្ដីវត្តខ្មែរដែលមានសេរីសុស្ដីវត្តខ្មែរដែលមានផលប្រយោជន៍ដល់ខ្មែរដូច្នេះសម្រាប់ពីនេះខ្ញុំកណ្ដាអាត្មាមិនទិនទទួលយកថវិកាពីញាតិញោមទេហើយឃើញថាមានញាតិញោមច្រើនចង់ចូលរួមជួយប៉ុន្តែខ្ញុំកណ្ដាអាត្មាមិនទិនដល់ពេលរលាននឹងត្រូវទទួលចំណានពុកអញ្ចឹងការផ្សាយសម្រាប់ថ្ងៃនេះដោយសារមានការខលចូលច្រើនពេកខ្ញុំកណ្ដាអាត្មានឹងបញ្ចប់នៅពេលនេះចំណានពុកសូមអរគុណញោម